សួស្តីអ្នកចូលចិត្តគូគំនូរទាំងអស់គ្នាដែលកំពុងទស្សនាអ្នកទាំងអស់គ្នាធ្លាប់តែឃើញខ្ញុំគូបង្ហាញអំពីរបៀបចាប់ទម្រង់ខ្មៅដៃផាត់ពលឺសម្ោលអញ្ចឹងហើយមានអ្នកខ្លះនៅសង្ស័យឬក៏អ្នកខ្លះនឹងសំណូមពរឲ្យខ្ញុំគូបង្ហាញពីពណ៌ទាំងពណ៌ប្រេងពណ៌ទឹកទាំងអស់ហ្នឹងហើយនឹងកលឹះផ្សេងៗនៅក្នុងការគូតាមពិតពណ៌ប្រេងគឺជាចំណង់ចំណូលចិត្តរបស់ខ្ញុំបំផុតហើយខ្ញុំនឹងចែករំលែកគន្លឹះសំខាន់ៗនៅក្នុងការគូពណ៌ប្រេងឲ្យបានល្អសង្ឃឹមថាអ្នកនរគ្នានឹងរងចាំតាមដានទស្សនានិងដកស្រង់បទពិសោធន៍ទាំងអស់គ្នាហើយទាំងនេះគឺជាគូជាពណ៌ប្រេងដែលខ្ញុំបានគូកាលនៅរៀននៅសាលារចនាព្រមទាំងរូបថតអនុស្សាវរីយ៍ខ្លះៗដែលមិនអាចបំភ្លេចបានកាលនៅរៀនដែលកាលនោះធ្លាប់ទាំងដេកនៅសាលាញ៉ាំនៅសាលាគេងនៅសាលាហើយពេលខ្លះក៏ទឹកលិចវេទនាណាប៉ុន្តែពួកខ្ញុំប្រឹងប្រែងរៀនសូត្រមែនទែនកាលនោះហើយនេះបន្តចុច like គាំទ្រនិង subscribe ដើម្បីទទួលបានគន្លឹះផ្សេងៗដែលខ្ញុំនឹងចែករំលែកនៅពេលខាងមុខទៀតពីJeK Drawing សូមអរគុណ